តោងក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិត Menu Life នឹងជួយការពារអនាគតគ្រួសារអ្នកជាសូមជម្រាបសួរនិងសូមស្វាគមន៍ទស្សនិកជនដែលកំពុងតែទស្សនាទូរទស្សន៍ CTN សូមស្វាគមន៍មកកាន់កម្មវិធី Your Turn ឬវិញ្ញាទស្សនិកជនកម្មវិធី Your Turn ឬវិញ្ញាគឺជាកម្មវិធីតុកមួយភាសាដែលទស្សនិកជនធ្លាប់បានដឹងហើយយើងតែងតែលើកយកនៅប្រធានបទសំខាន់សំខាន់ទាក់ទងនឹងសង្គមសេដ្ឋកិច្ចនិងនយោបាយក៏ដូចជាសិល្បៈផងដែរហើយនៅក្នុងកិច្ចភាសារបស់យើងក៏តែងតែមានវាគ្មិនជាច្រើនរូបចូលរួមវិភាសាជាលើប្រធានបទដែលជាបច្ចុប្បន្នភាពនៅក្នុងសង្គមជាទស្សនិកជនដោយដែលលោកនាងធ្លាប់ដឹងហើយថាកម្មវិធីវេនឬ Your Turn របស់ CTN គឺតែតមានអ្នកសម្របសម្រួលចំនួន2នាក់មាននាងខ្ញុំកងកល្យាននិងកញ្ញាអង្គច័ន្ទសោភាក្នុងសប្តាហ៍នេះសូមតាមដល់កូនលោកនាងដែលយើងជួបគ្នាសាជាថ្មីប្រធានបទដែលយើងនឹងលើកយកមកនិយាយក្នុងសប្តាហ៍នេះគឺពាក់ព័ន្ធទៅនឹងការនិពន្ធបទចម្រៀងនិពន្ធបទភ្លេងថ្មីរបស់នៅក្នុងប្រទេសកម្ពុជាដោយដែលលោកនាងបានដឹងនឹងធ្លាប់រឧរទងផងដែរយើងទទួលស្គាល់ទាំងអស់គ្នាថាចំនួនក្រោយមកនេះគឺមានការនិពន្ធបទភ្លេងនិងបទចម្រៀងថ្មីមានភាគខ្លះទៅទៀតគឺចម្លងពីបរទេសសំណួររបស់យើងសួរនឹងមានការអញ្ជើញចូលរួមពីវាគ្មិនដែលសុទ្ធសឹងជាអ្នកជំនាញដែលជាអ្នកជំនាញនៅក្នុងសម័យបច្ចុប្បន្ននេះដែលយើងនឹងសួរថាតើគួរតែធ្វើយ៉ាងណាដើម្បីលើកទឹកចិត្តអ្នកនិពន្ធបទចម្រៀងនិងអ្នកសម្រួលតន្ត្រីឲ្យនិពន្ធនិងធ្វើស្នាដៃថ្មីដោយមិនចម្លងពីបរទេសចា៎ហើយនៅក្នុងកិច្ចពិសារដ៏មានសារៈសំខាន់នេះយើងមានវាគ្មិនចំនួន3រូបដោយវាគ្មិនទី1គឺលោកយឹមតាស្រងដែលជាអ្នកនិពន្ធចម្រៀងនិងអ្នកដឹកនាំសម្ដែងព្រមទាំងជាទីប្រឹក្សាប្រចាំផលិតកម្មថោនលោកយឹមតាស្រងបានចាប់អាជីពជាអ្នកនិពន្ធពេលដែលលោកនៅរៀនថ្នាក់ទី10មកម្ល៉េះគឺមកដល់ពេលនេះជាង11ឆ្នាំមកហើយហើយនៅក្នុងបទពិសោធន៍និពន្ធទំនុកច្រៀងលោកធ្លាប់បាននិពន្ធឲ្យផលិតកម្មក្រៅស្រុកនិងក្នុងស្រុកមួយចំនួនដូចជាផលិតកម្ម SM ពិភពថ្មីផលិតកម្ម Sunday និងផលិតកម្ម M ជាដើមលោកយឹមតាស្រងមកដល់ពេលនេះបាននិពន្ធមេឡូឌីថ្មីដោយខ្លួនឯងបានជាង10បទទៅហើយហើយលោកគឺជាអតីតសិស្សវិទ្យាល័យគិតឈុនស្រុកឆ្លងខេត្តក្រចេះវាគ្មិនទី2របស់យើងលោកនាងកញ្ញាគឺលោកស៊ីវសុខឿនលោកសុខឿនគឺជាអ្នកសម្រួលតន្ត្រីនិងជាគ្រូតន្ត្រីផងដែរលោកសុខឿនបានប្រឡូកចូលក្នុងវិស័យតន្ត្រីតាំងពីឆ្នាំ1997មកម្ល៉េះលោកធ្លាប់រៀនតន្ត្រីផ្នែកសម្រួលតន្ត្រីនិងជាអ្នកនិពន្ធបទភ្លេងជាមួយនឹងលោកគ្រូតាម៉មប៊ុនរ៉ាយដែលជាតន្ត្រីករជាអ្នកនិពន្ធសម្រាប់លោកស៊ិនស៊ីសមុទ្រហើយផ្សេងពីនោះលោកសុខឿនក៏ធ្លាប់រៀនតន្ត្រីជាមួយនឹងគ្រូជំនាញអាមេរិកកាំងនិងរៀនហ្គីតាជាមួយលោកគ្រូមីសវណ្ណរាហើយក៏ធ្លាប់រៀនវីយូឡុងផងដែរនេះខ្ញុំសូមជម្រាបជូនថាឆ្នាំ2007រហូតដល់បច្ចុប្បន្ននេះលោកសុខឿនបានរៀនចប់ថ្នាក់តន្ត្រី Studio SSK Media Promotion និងក្រុមហ៊ុនរៀបចំព្រឹត្តិការណ៍ SSK ផងដែរស្នាដៃរបស់លោកនេះខ្ញុំសូមសង្ខេបចំនួនតែ3តែប៉ុណ្ណោះទី1លោកមានស្នាដៃក្នុងការនិពន្ធនៅបទចម្រៀងមួយបទដែលមានចំណងជើងថាយើងស្រឡាញ់ខ្មែររួមគ្នាជួយខ្មែរសម្រាប់កញ្ញាមាសសុខសុភា DJ ឃ្លាំងតារានិងពិសិដ្ឋនិង Pansy រីឯមួយទៀតគឺបទចម្រៀងដែលមានចំណងជើងថាកូនអើយខំរៀនសម្រាប់សាលា Westline ហើយលោកសុខឿនក៏ជាបាននៅនិពន្ធស្នាដៃមួយគឺនិពន្ធសិភៅតន្ត្រីភាគមួយនេះជាវិក្មិនទី3របស់យើងគឺលោកសុកចាន់ផលដែលជាកវីនិពន្ធនិងអ្នកនិពន្ធទំនុកច្រៀងលោកចាន់ផលមានបទពិសោធន៍នៅក្នុងការនិពន្ធរឿងនិងចម្រៀងជាង10ឆ្នាំមកហើយលោកធ្លាប់បានចូលនៅក្នុងសិក្ខាសាលាស្ដីអំពីការនិពន្ធប្រកបដោយគំនិតច្នៃប្រឌិតរៀបចំដោយសមាគមជាច្រើនលោកបានធ្វើការជាអ្នកនិពន្ធចម្រៀងសម្រាប់ផលិតកម្មហងមាសចាប់តាំងពីឆ្នាំ2008មកលោកធ្លាប់ទទួលបានជ័យលាភីនៅក្នុងការប្រឡង C-Rite Award នៅប្រទេសថៃនៅឆ្នាំ2013លោកក៏ធ្លាប់បាននិពន្ធប្រឡំលោកនឹងរឿងខ្លីៗជាច្រើនផងដែរចាសសូមជម្រាបសួរវាសួរសូមថ្លែងអរគុណដល់វាគ្មិនដែលចំណាយពេលវេលាដ៏មានតម្លៃក្នុងការចូលរួមហើយខ្ញុំជឿជាក់ថានៅក្នុងកិច្ចពិសារវេនរបស់យើងនេះសង្ឃឹមថាវាគ្មិននឹងចែករំលែកបទពិសោធន៍ទៅវិញទៅមកហើយក៏នឹងបើកកកាយនឹងចិត្តរបស់ខ្លួនដែរពីសំណួររបស់មហាជនដោយត្រង់តាក់ទងទៅនឹងការចម្លងនៅបទចម្រៀងពីបរទេសមិនមែនតែមានតែយើងខ្ញុំនឹងសួរសំណួរទៅកាន់វាគ្មិនទេនឹងមាននិស្សិតមកពីសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈផ្នែកតន្ត្រីនិងបុរាណវិទ្យាដែលពួកគេនឹងសួរសំណួរមកកាន់វាគ្មិនរបស់យើងដែរចាំមុននឹងចូលទៅដល់សំណួរដែលជាកន្លឹះយើងទៅទស្សនានៅបទយកាមួយសិនដែលក្រុមការងាររបស់ទូរទស្សន៍ CTN បានរៀបចំតាក់ទងទៅនឹងការចម្លងនៅបទចម្រៀងរបស់គេចាសសូមជម្រាបបងជីអ្នកក្រប៉ុន្មានឆ្នាំចុងក្រោយនេះវិស័យចម្រៀងមានសន្ទុះកើនឡើងគួរឲ្យកត់សម្គាល់នៅក្នុងទីផ្សារប្រទេសកម្ពុជាគេសង្កេតឃើញថាផលិតកម្មចម្រៀងជាច្រើនបានមានការរីកដុះដាលដោយផ្សិត
រដ្ឋកម្មមួយចំនួនជ្រើសរើសយកការនិពន្ធបទចម្រៀងដោយយកលំនាំបទភ្លេងតាមគេជាពិសេសប្រទេសជិតខាងនិងខ្លះទៀតក៏មានការច្នៃប្រឌិតនិពន្ធបទភ្លេងថ្មីដោយខ្លួនឯងដែរហើយការនិពន្ធបទភ្លេងយកលំនាំតាមគេនេះជារឿយៗទទួលរងការរិះគន់ច្រើនពីមជ្ឈដ្ឋានទូទៅក៏ព្រោះតែគេចង់ឃើញសិល្បៈចម្រៀងខ្មែរមានអ្វីដែលជារបស់ខ្លួនឯងមិនចម្លងទេលោកយឹមតាស្រង់ជាអ្នកនិពន្ធបទភ្លេងនិងទំនុកច្រៀងនៅផលិតកម្មថោនលោកធ្លាប់មានមតិផ្ទាល់ខ្លួនទៅលើគេហទំព័រ Facebook របស់លោកថាអ្នកភ្លេងចាស់ចាស់ជំនាញរាប់ឆ្នាំបានពិភាក្សាគ្នាដើម្បីឲ្យមានការបញ្ចុះតម្លៃចំពោះការធ្វើបទភ្លេងថ្មីឲ្យទៀបស្មើនឹងតម្លៃបទចម្រៀងដែលចម្លងដើម្បីនាំឲ្យឈានទៅដល់ការលុបបំបាត់បទភ្លេងចម្លងគេហើយក្រឡេកមកធ្វើភ្លេងថ្មីថ្មីឲ្យបានកាន់តែច្រើនប៉ុន្តែលោកបានលើកឡើងថាការនិពន្ធបទថ្មីរបស់ក្មេងៗជំនាន់ក្រោយនេះគឺมันបានសពជើងជ្រោយល្អទេប៉ុន្តែទាមទារតម្លៃនៃការនិពន្ធនោះខ្ពស់ខ្ពស់ពេកតាមពិតខ្ញុំសូមនិយាយចំចំណុចហ្នឹងគឺសម្រាប់ការរីចម្រើនបើយើងឃើញស្នាដៃក្មេងថ្មីៗច្រើនតាម Facebook ហ្នឹងគាត់ធ្វើភ្លេងធ្វើអីបានចា៎គឺវាជារឿងមួយចំណុចមួយដែលជាការរីចម្រើននៃការចាប់អារម្មណ៍លើការនិពន្ធបាត់ថ្មីឬបាត់ថ្មីសម្រាប់ប្រទេសកម្ពុជាយើងហើយប៉ុន្តែគាត់នៅមិនទាន់យល់ចំណុចមួយអ្វីដែលគាត់យល់គឺគាត់យល់នៅលើចំណុចមួយដែលថាបាត់ភ្លេងថ្មីឲ្យបាត់ភ្លេងថ្មីថ្លៃថ្លៃគាត់នៅថ្លៃតែអញ្ចឹងនៅពេលដែលគាត់មកតាក់ទងក្រុមហ៊ុននេះអញ្ចឹងគាត់ដឹងតែដាក់តម្លៃមកវាប្រហាក់ផែនឹងអ្នកអាជីពធ្វើរាល់ថ្ងៃសម្រាប់ទីផ្សារបើយើងនិយាយពីការលោកសុំចន្ទរាជាម្ចាស់ហាង The Light Meal នៅក្នុងរាជធានីភ្នំពេញលោកនិយាយថាសម្រាប់ទីផ្សារប្រទេសកម្ពុជាការយកបတ်ភ្លេងចម្លងពីគេគឺងាយស្រួលជាងនិងមានទីផ្សារជាងរីឯបတ်ភ្លេងដែលនិពន្ធថ្មីដោយខ្លួនឯងហាក់ពុំសូវមានទីផ្សារនោះទេសម្រាប់ទីផ្សារបើយើងនិយាយពីការចម្រៀងទីផ្សារវិញគឺការចម្លងគេវាស្រួលព្រោះយើងអត់ចាំបាច់នឹកឃើញដល់មេឡូឌីវាយ៉ាងម៉េចយ៉ាងម៉េចនោះទេយើងគិតតែលីរិកថ្មីមកយកមកបើគេស្រាប់និពន្ធអាលីរិកហ្នឹងគឺអត់មានអីអស្ចារ្យទេហើយវាលឿនទៀតហើយវាតាមទីផ្សារចា៎ប៉ុន្តែបើយើងនិយាយអំពីអ្វីដែលជាតម្លៃធ្វើឲ្យមួយខ្ញុំនៅក្នុងសម័យខ្ញុំហើយសម័យបងប្អូនទាំងអស់យើងព្យាយាមរកអ្វីមួយដែលជារបស់ខ្មែរពិតដោយកន្លងមកក៏យើងធ្វើអ្វីដែលជារបស់ខ្មែរហ្នឹងបានច្រើនដែរដូចជាចម្រៀងភ្លេងយើងហើយបងប្អូនក៏មានបទអីដែលល្បីល្បីនេះគឺជាមោទនភាពមួយដែលខ្ញុំគិតថាមិននឹកស្មានដល់ហើយយើងមាននៅថ្ងៃនេះក៏ប៉ុន្តែអ្វីដែលជាបញ្ហាត្រង់ថានៅពេលដែលបတ်យើងចេញមួយមួយយើងរកទីផ្សារអត់បានច្រើននេះគឺជាបញ្ហារីឯយុវវ័យមួយក្រុមនេះជាអ្នកចូលចិត្តការនិពន្ធបទភ្លេងក្រោយពេលដែលពួកគេទំនេរពីការសិក្សាពួកគេបានមានចំណាប់អារម្មណ៍ទៅលើបទភ្លេងថ្មីនិងបទភ្លេងចម្លងគេយ៉ាងដូចខ្ញុំគិតថាយើងនិពន្ធខ្លួនឯងវាល្អជាងច្រើនព្រោះយើងមានអ្វីដែលជាអារម្មណ៍របស់យើងខ្លួនឯងហើយនឹងយើងអាចបញ្ចេញស្នាដៃដែលអាចបង្ហាញពិភពលោកថាខ្មែរយើងក៏អាចធ្វើអីដែលខ្លួនឯងបានដែរមិនចាំបាច់ចម្លងតែពីគេរហូតទេខ្ញុំគិតថាបទភ្លេងនេះធ្វើមេឌីថ្មីចង់និយាយថាខាងមោទនភាពរបស់យើងតបីយើងគិតថាយើងធ្វើចេញមកល្អក្តីមិនល្អក៏វាជាស្នាដៃមួយរបស់យើងហើយថាស្នាដៃ unique មានតែមួយគិតថាកាលណាយើងនិពន្ធថ្មីវាល្អជាងកាលយើងចម្លងពីបរទេសបាទបទចម្រៀងដែលបង្កើតដោយខ្លួនឯងគឺវាភាសាជាងចម្លងពីបរទេសបងហើយសប្តាហ៍ថ្ងៃខ្ញុំឃើញវាចឹងក៏យកពីបទចម្រៀងពីបរទេសមក cover ចឹងបងខ្ញុំគិតថាវាទទួលការរិះគន់ពីទស្សនវិជ្ជាគាត់ថាវានិពន្ធការនិពន្ធថ្មីល្អជាងប្រសើរយើងអត់ចង់គេមើលងាយថាយើងច្រឡំទៅពីគេយើងអាចធ្វើបានខ្លួនឯងអញ្ចឹងខ្ញុំចង់ធ្វើឲ្យវាជាគំនិតរបស់ខ្លួនឯងផ្ទាល់លោកយឹមតាស្រង់បានមានមតិយោបល់ថាបើសិនជាចង់ឲ្យមានការនិពន្ធបទភ្លេងថ្មីច្រើននិងឈានទៅដល់ការមិនចម្លងគេតែម្ដងទាល់តែប្រជាជនកម្ពុជាខ្លួនឯងគ្រប់គ្រងនៅអ្វីដែលជារបស់ខ្លួនឯងជាមុនសិនចា៎យើងបានទស្សនាបទយកាឲ្យក៏ឃើញថាមានមតិជាច្រើនតកតងទៅនឹងមានចង់ឲ្យជំរុញឲ្យមានការបង្កើតថ្មីពួកនិយាយអំពីមោទនភាពជាតិដូច្នេះក៏ប៉ុន្តែមុននឹងចូលដល់សំណួរសួរថាតើធ្វើយ៉ាងណាជំរុញទឹកចិត្តឲ្យបង្កើតថ្មីខ្ញុំចង់ដឹងថាតើមូលហេតុអ្វីបានជាគេនៅតែចម្លងហេតុអ្វីដោយសារការបង្កើតថ្មីនឹងមានការលំបាកយ៉ាងណាខ្លះអាចលោកសុខឿនអាចចាប់ផ្ដើមមុនចាចាប់ផ្ដើមមុនគេយើងក៏លើកមើលអំពីពាក្យថាចម្លងហើយនឹងពាក្យថាបង្កើតថ្មី
ចម្លងមានន័យថាគាត់យករបស់គេទាំងស្រុងមកតែម្ដងប៉ុន្តែបង្កើតថ្មីបើយើងនិយាយពីការនិពន្ធលោកគ្រូខ្ញុំតែងប្រាប់ថាលើពិភពលោកនេះអត់មានការបង្កើតថ្មីទាំងស្រុងទេពីព្រោះដោយសាររាប់ពាន់ឆ្នាំមកហើយយើងអ្នកលើពិភពលោកគាត់តែងតែបង្កើតបំផៃមេឡូឌី7ហ្នឹងទៅជាបទរាប់ម៉ឺនរាប់លានរាប់កោតដល់អញ្ចឹងការចលិះនេះឬការផាក់ផែហ្នឹងវាមានអញ្ចឹងបើនិយាយពីការនិពន្ធទាំងស្រុងវាអត់មានទេបើតែគាត់ថាអាចនិពន្ធដែលបងរបស់យើងមិនឲ្យជន់គេអាចតែពី50ឡើងលើភាគរយឡើងលើនោះជាការដែលយើងនេះធ្វើថ្មីហ៎អញ្ចឹងយើងបែងចែកពាក្យថាចម្លងគេហើយនឹងការនិពន្ធថ្មីអញ្ចឹងបើយើងនិយាយពីអ្វីដែលថ្មី 100% អត់មានទេលើពិភពលោកពីព្រោះចាស់ចាស់ចំនួនមុនដូចជាប៊ីតូវិនឬអ្នកផ្សេងផ្សេងគាត់និពន្ធអស់ហើយសឹងថារកកន្លែងយើងចង់និពន្ធចង់បានប៉ុន្តែគឺថាយើងយកអ្វីដែលពៀតភាពប្រហែលនឹងប្រពៃណីវប្បធម៌របស់យើងយើងយកមកបង្កើតជាបាត់ថ្មីនេះគេហៅថាការបង្កើតបាត់ថ្មីក៏ប៉ុន្តែធ្វើយ៉ាងណាកុំឲ្យចម្លងទាំងស្រុងព្រោះឃើញថាអ្នកខ្លះហ្នឹងគឺចម្លងទាំងស្រុងទាំងបាត់ភ្លេងទាំងទំនុកច្រៀងចំណុចដែលមិនអោយចម្លងទាំងស្រុងយើងគិតថាដូចជាតាស្រងហើយនឹងសផលគាត់នៅក្នុងហូឧស្សាហកម្មនឹងរងហើយគាត់ដឹងឧស្សាហកម្មតន្ត្រីនឹងអញ្ចឹងយើងដឹងថាវាមានលក្ខណៈប៉ះពាល់ច្រើនទាំងពេលវេលាទាំងថវិកាក៏ដូចជាការតំណាក់តំណងពេលវេលាចុងការគាត់អត់មានពេលវេលាច្រើនក្នុងការគាត់ធ្វើបកណាមួយឲ្យបានយូរតម្រូវទៅតាមការតម្រូវការរបស់ផលិតកម្មហើយទី2តកតងទៅថាវិការប្រហែលជាដូចនៅដូចយើងកិច្ចសម្ភារយ៉ាងដឹងហើយការឲ្យតម្លៃជុងការថាការក្រុមហ៊ុនគាត់មានកម្រិតតិចអត់មានពេលអត់មានតម្លៃច្រើនតែអញ្ចឹងដល់ពេលគាត់ដាក់មកតម្លៃខ្ពស់ជុងការក្រុមហ៊ុនក៏ពិបាកទទួលយកហើយទី3តកតងទៅលើភាពដែលយើងយកមកប្រើប្រាស់ភាពដែលយើងគិតថាដើម្បីមិនឆ្លងមិនចាំងជាមួយទីផ្សារនៃអ្នកស្ដាប់បានអញ្ចឹងក៏ជាចំណុចមួយដែលគាត់ថាដល់ទីផ្សាររបស់យើងគាត់ពាក្យច្រើនគាត់អត់សូវគ្រប់តរបាត់ថ្មីមកក៏ដឹងដូចមិនប្រុសជាងបាត់ដែលគេសក់គេផងចាណាលោកចាំផលអាចជួយចែកម្លែកតិចទេនិយាយពីឧបសគ្គនៃការបង្កើតថ្មីត្រង់នេះចាមានការលំបាកយ៉ាងម៉េចខ្លះដែរចាដោយលោកសុខឿនមានប្រសាសន៍អញ្ចឹងខ្ញុំឃើញថាគាត់និយាយនេះត្រូវចំណុចខ្ញុំចង់និយាយដែរនៅក្នុងការបង្កើតបាត់ថ្មីបើនិយាយទៅយើងទៀមទាអ្នកដែលមានសមត្ថភាពមកបង្កើតដើម្បីទទួលការគ្រប់គ្រងអញ្ចឹងពីពាក់ព័ន្ធនឹងទីផ្សារសួរថាអ្នកមានសមត្ថភាពនៅស្រុកខ្មែរយើងមានគ្រប់គ្រាន់ក្នុងការដំណើរទីផ្សារហើយឬនៅប៉ុន្តែបើសិនជាយកបតដែលចម្លងគេយកមកខាងក្រុមហ៊ុនគឺសិលេចបតណាដែលល្បីល្បីប្រចាំប្រទេសនីមួយៗអញ្ចឹងមានន័យថាជាកម្ពុជាអ្នកនិពន្ធឬក៏ជាអ្នកនិពន្ធនៃឆ្នាំប្រចាំប្រទេសនីមួយៗគាត់ធ្វើមកអញ្ចឹងភ្លេងយើងមានហើយឯងយើងមានត្រូវទីផ្សារហើយឯងចឹងដាក់ទៅប្រូឲ្យទៅត្រូវទៀតទៅយុវវ័យគាត់គ្រប់គ្រងហើយវាផ្ទុយពីការបង្កើតបទថ្មីដែលយើងត្រូវខំធ្វើ10បទអញ្ចឹងជួនកាលទៅឬថាថាកែគាត់រើសត្រឹមតែ2បទក្នុងចំណោម10បទគាត់ថាថា8បទទៀតស្ដាប់អត់ព្រោះទេកុំចេញក៏អត់ល្បីដែរអញ្ចឹងយើងប្រើពេលយូរហើយអ្នកនិពន្ធត្រូវខំប្រឹងរៀនសូត្រពួកអីថាយើងអត់ស្ូវមានសាលាមានអីបន្តបន្តាអញ្ចឹងគាត់ខំប្រឹងរៀនខ្លួនឯងចឹងនិយាយទៅគឺតកតងសមត្ថភាពភិកច្រើនបាទមានអ្វីបន្ថែមទេលោកវិញចំពោះចំណុចរឿងបាត់ថ្មីនឹងបច្ចុប្បន្នខ្ញុំក៏លើកឃើញថាអ្នកនិពន្ធថ្មីមានច្រើនបាទអ្នកនិពន្ធថ្មីមានច្រើនហើយអ្នកភ្លេងខ្លាំងខ្លាំងក៏មានច្រើនដែរប៉ុន្តែមិនមែនអ្នកភ្លេងខ្លាំងនឹងប្រកាសថាគាត់ធ្វើបាត់ថ្មីប្រុសទេមូលហេតុមួយខ្ញុំបានស្រាវជ្រាវឯកសារអ្នកភ្លេងល្បីនៅចិនអ្នកភ្លេងល្បីនៅថៃយកមកបកប្រែវីដេអូពួកគាត់គាត់និយាយថាធ្វើអីក៏ដោយអារម្មណ៍ណាជួនកាលគាត់ខ្លាំងភ្លេងគាត់មិនដែរគ្រប់គ្រងក្មេងៗក្រោយក្រោយដែលទៅកំពុងរៀនហ្នឹងអីទេគាត់គាត់ថាគាត់អ្នកខ្លាំងហើយប៉ុន្តែគាត់ខ្លាំងភ្លេងតែជួនកាលអារម្មណ៍មេឡូឌីគាត់អត់ដល់គាត់អាងគាត់ចេះភ្លេងគាត់ថាអូដល់អញ្ចឹងចំណុចមួយជាចំណុចវិជ្ជមានមួយបបាក់ឲ្យមហាជនទទួលយកលោកចង់សំដៅលើអ្វីអារម្មណ៍ហ្នឹងចង់និយាយថាអារម្មណ៍មេឡូឌីនៃការធ្វើពីឲ្យពីរោះបាទឲ្យស្ដាប់ទៅដកអារម្មណ៍តែអញ្ចឹងគាត់យើងមិនអាចបន្តចំណុចមួយគឺថាមកវិមហាជនគាត់អត់ស្ដាប់លោកចង់និយាយថាបច្ចេកទេសគាត់មានក៏ប៉ុន្តែគាត់ថាមហាជនអត់ស្ដាប់ជាស្រ័យខ្ញុំសូមនិយាយមុនហ្នឹងបន្តិចចាមហាជនគាត់ជួនកាលឮបាត់ថ្មីគាត់អត់ស្ដាប់គាត់ស្ដាប់ទៅអត់ព្រោះថាបាត់ថ្មីមិនអត់ព្រោះអញ្ចឹងដូចលោកច័ន្ទផលនិយាយអញ្ចឹងចាបាត់គេមួយមួយយើងស្រឡាច់យកមកធ្វើហ្នឹងគឺសត្វអ្នកខ្លាំងប្រទេសគេយើងយកមកស្រឡាច់ដាក់តែប្រូលត្រូវហើយប៉ុន្តែ
កម្ពុជាយើងនឹងមួយចំនួនអ្នកនិពន្ធមួយចំនួនគាត់អត់គិតចឹងគាត់ថាអ្វីជាខ្មែរជួនកាលបាត់អីក៏រនាតក៏ខ្លោយមកវល់10បាត់រនាតខ្លោយ10បាត់សួរថាម៉េចអ្នកដែលយុវវ័យគាត់អត់ស្ដាប់ហ្មងចាគាត់មានអារម្មណ៍មួយថាភាសាខ្មែរមកថាស្រែបាទគាត់និយាយចឹងប៉ុន្តែអ្នកផលិតគួរតែគិតពីអារម្មណ៍គាត់ខ្លះតើយើងគួរប្រើអារម្មណ៍អ្វីក៏ត្រូវការអភិវឌ្ឍដែរខ្មែរយើងនៅត្រូវការអវត្តសាងសង់អគារមកកំពស់50 60ជាន់ឲ្យចូលតាមសិល្បៈក៏ត្រូវតែមានការអភិវឌ្ឍមួយឲ្យគាត់ទទួលយកបានដែរយើងមិនអាចបន្តគាត់ថាមកពីគាត់អត់ទទួលទេអត់ប៉ុន្តែចំណុចមួយទៀតការធ្វើថ្មីតើតែមានការ control ខ្លាំងបន្តិចខ្ញុំបច្ចុប្បន្ននេះខ្ញុំកាន់ទទួលអ្នកភ្លេងអ្នកភ្លេងបើកលុយខ្ញុំសញ្ញាអ្នកភ្លេងបោះបត់មកឲ្យខ្ញុំស្ដាប់ក៏ខ្ញុំស្ដាប់មូលហេតុទី1ជួនកាលគាត់ត្រូវការលុយគាត់ធ្វើអត់មានការប្រឹកប្រែងឲ្យ10បត់ឥឡូវកំពុងមេឌីថ្មីខ្ញុំ10បត់កំពុងមកជួនកាលមានអារម្មណ៍មួយថាគាត់ធ្វើប្រឹកប្រែងតែ2 3បត់ទេ7ទៀតអត់ដឹងមិនខ្មិចចាមិនមែនដោយសារតែតម្លៃវាទៀតដែរឬយ៉ាងណាអឺចំពោះតម្លៃហ្នឹងវិញមុននឹងយើងធ្វើការគ្នាយើងចរចាគ្នាបានចំណុចមួយហ្នឹងប៉ុន្តែអ្នកនិពន្ធដែលចាស់ឥឡូវស្រួលនិយាយគ្នាប្របាកគឺក្មេងៗក្រោយគាត់អត់ដឹងអំពីតម្លៃនៃការនិពន្ធបទថ្មីនឹងយ៉ាងម៉េចហើយគាត់និយាយថាខ្ញុំមានឆន្ទៈនិពន្ធបទថ្មីចង់និពន្ធចង់ឡើងចម្លងគេប៉ុន្តែគាត់ខ្វះឆន្ទៈមួយហើយគាត់រៀងលុយតិចគាត់រៀងលុយធំតិចមូលហេតុហ្នឹងខ្ញុំថាអញ្ចឹងគាត់មកគាត់ធម្មតាគាត់មិនអត់ទាន់ត្រូវជ្រុងអីផងគាត់ទាសម្បត្តិ300អធិស្ឋានខ្ញុំនិយាយកັບអត់ទេនេះ300បាទពីព្រោះខ្ញុំទទួលបន្ទុកខាងហ្នឹងដល់ពេលខ្ញុំលើខ្ញុំមានអារម្មណ៍ថាគាត់យល់ខុសហើយមានឆន្ទៈសំបីតែខ្ញុំធ្វើមេឌីថ្មីរងថ្ងៃលើសតម្លៃបត់ចំឡងតែបន្តិចទេមូលហេតុមកខ្ញុំធ្វើអញ្ចឹងឲ្យក្រុមហ៊ុនទទួលយកបានអូខេអញ្ចឹងតម្លៃខុសគ្នាតិចតួចធ្វើទៅកុំឲ្យខ្ពស់ជ្រុលពេកពីព្រោះយើងដឹងតម្លៃបត់ថ្មីបត់ចំឡងខុសគ្នាមួយទ្វេជា2ចា៎បើយើងមិនធ្វើអញ្ចឹងទេក្រុមហ៊ុនមិនអត់មានលទ្ធភាពដោយសារអីការចម្លងយើងខ្លាំងពេក CD ចម្លងផលិតកម្មតើរួចទេបើសិនជាយើងអត់មានឆន្ទៈក្នុងការជួយមិនចោះតម្លៃខ្លះចាត់ថាតើយ៉ាងណាទៅពីព្រោះមើលទៅនិយាយដូចជាបញ្ហាចាក់ស្រេះវាតគ្នាសុំកាត់តិចចាសុំចេញនិយាយពីអារម្មណ៍បាត់ភ្លេងអញ្ចឹងអ្វីដែលលោកយើងតស្រង់និយាយពីអារម្មណ៍បាត់ភ្លេងគឺមានភ្លេងមានអារម្មណ៍របស់ផងវាបាទអារម្មណ៍សង្កត់ស្ងាត់អារម្មណ៍សុបាយអារម្មណ៍ពុះកញ្ជុលអារម្មណ៍រំទុំអារម្មណ៍មានអារម្មណ៍របស់ច្រើនអញ្ចឹងនឹងការដែលគាត់យល់លោកយំទៅត្រង់ចង់និយាយចង់និយាយថាមេឡូឌីរបស់គាត់ឧថោថាបទហ្នឹងវាកំសត់មកបែបតែគាត់ចង់និយាយគាត់យកមេឡូឌីខ្លះដែលតាក់ទងទៅរឿងរបៀបផ្លូវផ្សេងអញ្ចឹងយើងឃើញមានក្នុងណោតភ្លេងមេឡូឌីហ្នឹងមាន2នៅក្នុងការប្រគំជាអាក់ម៉ូនីណាមានរបៀបជាសង់ទីម៉ង់ឬក៏យើងថាminor feelingមាន feeling គឺជា feeling ដែលដាក់ទៅពីបសតុនបាទណាអញ្ចឹងយើងឃើញបတ် play មាន2ប្រភេទមាន master និងមាន minor បាទអ្នកដែលធ្លាប់រៀន play ដូចបងប្អូនក៏ដឹងអា master ហ្នឹងវាទៅគឺសបាយហ្មងណាដូចជុងការយើងយកបတ် melody ដែលវាសបាយយកមកដាក់បတ် song ទីម៉ងដែរហើយគាត់យល់គាត់ថាហ្នឹងគាត់និពន្ធថ្មីអញ្ចឹងគាត់ទៀមទាឲ្យទៅក្រុមហ៊ុនទទួលគាត់ដល់ពេលអញ្ចឹងគាត់អត់យល់ពីអាហ្នឹងគាត់យកមកដាក់អាហ្នឹងគឺរឿងមួយរឿងមួយទៀតដូចជាទៅបី minor ក៏ដោយក៏ minor វាចែកចេញពី minor ពី3ប្រភេទដែរបាទមីណឺសង់ដំណងរបៀបជាសង់ដំណងកដាលដូចជាផប់បាឡាត់ហ្នឹងវាកដាលអំបោវាអត់យឺតពេកទេដាក់ល្មមទៅតាំប៉ូទៅ70ឬក៏ចាប់ទៅ75ហ្នឹងបានមួយទៀតមានអាស្លូបាឡាត់មួយទៀតបាទអាហ្នឹងវាចូលដល់តាំប៉ូ65អញ្ចឹងទៅអញ្ចឹងគាត់អ្នកនិពន្ធហ្នឹងគាត់ត្រូវដឹងថាភ្លេងមានអារម្មណ៍អីខ្លះវាអត់អាចកណ្ដាលចេះតែសេណោតប៉ុណ្ណឹងហើយឬក៏លេងហ្គីតាប៉ុណ្ណឹងមកឲ្យលោកយឹមទៅសង់ណានេះបတ်ថ្មីរបស់ខ្ញុំហើយមិនដឹងថាបတ်ហ្នឹងមានអារម្មណ៍មានមេឃនៅក្នុងហ្នឹងបាទចាមានអ្វីបន្ថែមទេចំពោះយំសំជើងមិញស្ដាប់ទាំងពីរអ្នកគាត់មានប្រសាសន៍ទៅខ្ញុំនឹកឃើញដែរនៅកន្លែងការងារខ្ញុំហេតុអីបានជាបត់ចេញថ្មីមេឡូឌីថ្មីតិចជាងបត់ចម្លងនិយាយទៅបើនិយាយពីមេខ្ញុំវិញគឺគាត់ផលិតបច្ច័យខ្លាំងគាត់គិតថាបើសិនជានិយាយទៅគាត់តែងទៅយកអារបស់តែងថ្មីហ្នឹងយកមកប្រៀបធៀបជាមួយនឹងបត់ចម្លងអញ្ចឹងទៅអ្នកនិពន្ធថ្មីនៅនោះគាត់និពន្ធមកហើយគាត់សួរថាតើបទនឹងបញ្ជាក់ជាមួយបទចម្លងបានអត់អញ្ចឹងគាត់រើសតិចមែនតើដូចខ្ញុំនិយាយអញ្ចឹងថា
បាត់បាត់អីគេនិពន្ធមកគាត់យកតែ2បាត់របស់គេយកមកធ្វើគេគាត់គិតថាធ្វើទាំងម៉េចឲ្យមានទីផ្សារមានទីផ្សារហើយមានគុណភាពគាត់ថាបើសិនជាធ្វើឲ្យមានទីផ្សារអញ្ចឹងប៉ុន្តែខ្ញុំគ្រប់ត្រួតប្រកបដែរព្រោះយើងសុកចិត្តចេញតិចតិចមែនប៉ុន្តែជាបាត់ថ្មីដែលមានគុណភាពចាក៏ប៉ុន្តែនៅខ្ញុំសង្កេតឃើញថាមានបាត់ចម្រៀងដែលចម្លងឲ្យបរទេសខ្លះផលិតកម្មមានន័យថាផលិតកម្មទាំងអស់សុទ្ធតែដឹងថាបាត់ក្លឹមនិងក៏បាត់ដែលឆ្លងកាត់ពីអ្នកនិពន្ធបាត់ចម្រៀងល្បីល្បីឧទាហរណ៍ដូចជាបទភ្លេងតែមួយក៏ប៉ុន្តែឃើញអ្នកចម្រៀងគ្រប់ផលិតកម្មគឺមានដូចគ្នាដោយយ៉ាងវិញវិញចាដោយសារបទហ្នឹងគឺជាការចាប់អារម្មណ៍ចាបាទយើងស្ដាប់ក៏ដឹងព្រោះផលិតកម្មផ្សេងក៏ដឹងព្រោះដូចគ្នាបាទតែពេលអញ្ចឹងយកជាន់គ្នាគ្រាន់តែចាប់បទហ្នឹងមកយើងដឹងអ្នកផ្សេងដឹងហើយថាគេនឹងធ្វើដែរតែអញ្ចឹងមនុស្សស្រោតរូតះចាញ់ដូចគ្នាជួនកាលមិនមែនបត់នឹងយ៉ាងម៉េចយើងយល់ថាបត់នឹងបើអត់ល្អក៏យើងអត់យកមកជាន់គ្នាព្រោះស្លាច់ចា៎ឬពេលដែលយើងយកមកស្អីគឺយើងស្លាច់ចា៎ក៏ប៉ុន្តែដល់ពេលត្រង់កន្លែងហ្នឹងមានន័យថាខ្ញុំចង់និយាយអំពីការវាគ្មិនលើកឡើងហាក់ដូចជាឧបសគ្គហ្នឹងគឺក្នុងការជ្រើសរើសបត់ចម្រៀងការនិពន្ធនឹងផងដែរក៏ប៉ុន្តែថាតើវាគ្មិននឹងអាចយល់ថាអ្វីដែលគួរតែមានការលើកទឹកចិត្តឲ្យមានការនិពន្ធបទថ្មីនិងការជ្រើសរើសបទថ្មីនិងចិច្ចបទថ្មីសម្រាប់មានអង្គបាំងមួយចង់ប្រាប់ជាសាធារណៈចារហូតដល់រាល់ថ្ងៃមានមនុស្ស2 3នាក់ម្នាក់នៅថៃម្នាក់នៅវៀតណាមគឺមានផលិតខ្សែរយៈហ្នឹងគឺចាំរើសបទចេញថ្មីភ្លាមគឺបញ្ជូនមកស្រុកខ្មែរភ្លាមបាទស្រុកនេះមានដល់ចឹងទៀតហើយខ្ញុំស្គាល់អ្នកហ្នឹងទៀតគឺគាត់នៅជាដែនវៀតណាមនៅជាដែនថៃក្តីគឺគាត់ផលិតកម្មមួយហ្នឹងគាត់មានលុយច្រើនណាស់បាត់ឲ្យពីអ្នកហ្នឹងគឺនៅថៃនៃវៀតណាមបាត់ថ្មីចេញភ្លាមចុងកាគាត់ទៅចេញប្រម៉ូសិនលើទូទួក៏ដោយគាត់បកប្រែភ្លាមខ្ញុំឲ្យភ្លាមខោត្រូវទៀតតែ2ម៉ោងមកដល់2បាត់ហើយអញ្ចឹងដល់ពេលមានអ្នកផ្សេងចាំស្ដាប់ដែរដល់ចាំស្ដាប់ដែរវាធ្វើឲ្យអេល្អវាតែពេលអាអ្នកផ្សេងទៀតល្អដែរអញ្ចឹងខ្ញុំពុះចុចម្ដងមក5 version ឯងខុសគ្នាទាំងអស់ចាយើងនឹងមានសំណួរជាច្រើនទៀតនៅក្នុងវគ្គទី2ជាពិសេសយើងខ្ញុំចង់ដឹងថាមួយមួយនិយាយភាគច្រើននិយាយអំពីមោទនភាពជាតិក៏ប៉ុន្តែតើគេពិតជាគ្រប់គ្រងនៅក្នុងផលិតផលរបស់ក្នុងស្រុកទេពីព្រោះដោយលោកចានផលឆ្លបបាននិយាយថាភិកច្រើនតើតែចម្រៀងនឹងល្អព្រោះហើយភិកច្រើនគឺគាត់មានទំនោរទៅបាត់បរទេសតើពិតជាមានមោទនភាពដែលផុសចេញពីពិតពីចិត្តមែនឬក៏យ៉ាងណាគឺគ្រាន់តែជាសម្ដីគ្រាន់តែនិយាយដើម្បីល្អទេចាយើងនឹងចូលនៅក្នុងវគ្គទី2សំណួរនេះចាអ្នកផលិតត្រូវតម្រូវអារម្មណ៍ពួកគាត់ខ្លះគាត់មានឆន្ទៈចង់គ្រប់គ្រងខ្ញុំជឿខ្មែរខ្ញុំខ្វាយដូចគ្នាចេះស្រឡាញ់គ្នាដូច្នេះតម្រូវការគាត់ជឿថាគាត់ចូលចិត្តបែបសម័យតិចយើងគួរធ្វើបែបសម័យតិចឲ្យគាត់ស្ដាប់ផងជួនកាលយើងមិនមែនអភិរក្សជ្រុលពេកទេភាពអភិរក្សជ្រុលដែលធ្វើឲ្យរលំបាត់ថ្មីគឺអភិរក្សជ្រុលគឺរលំហើយតែមិត្តទៅយល់ធានារ៉ាប់រងអាយុជីវិត Menu Life នឹងជួយការពារអនាគតគ្រួសារអ្នកចាសសូមសាគមសាជាថ្មីលោកនាងកញ្ញាហើយក៏សូមតាមអគុណដល់លោកនាងដែរដែលកំពុងតែស្ថិតនៅមុខកញ្ចក់ទូរទស្សន៍ CTN ឡើយនឹងទស្សនាកម្មវិធីវេអ្នកឬ Your Turn ប្រធានបទរបស់យើងក្នុងថ្ងៃនេះយើងសួរថាតើគួរតែលើកទឹកចិត្តអ្នកសម្រួលតន្ត្រីនិងអ្នកនិពន្ធចម្រៀងថ្មីយ៉ាងដូចម្តេចចាសចាសយើងចូលដល់សំណួរបន្តនាងខ្ញុំបានលើកឡើងខាងដើមបន្តិចហើយពីព្រោះយើងលឺនៅក្នុងបទយកាហើយយើងលឺនៅលើ Facebook ម្នាក់ចង់និយាយថាតែងតែចង់ឲ្យមានការបង្កើថ្មីគួរតែបង្កើថ្មីក៏ប៉ុន្តែទំនោររបស់យុវវ័យភាគច្រើនក៏មើលទៅចូលចិត្តតែបទចម្លងគេដែរដោយលោកច័ន្ទផលឡំនិយាយដែរថាពេលខ្លះគាត់ស្ដាប់អាហ្នឹងព្រោះជាងអញ្ចឹងខ្ញុំចង់ដឹងថាតើអាការដែលគ្រប់គ្រងរបស់ដែលនៅក្នុងស្រុកហ្នឹងវាជាផុសចេញពីគំនិតដែលពិតទេឬគាត់តែនិយាយដើម្បីតែឲ្យល្អស្ដាប់នោះទេចា៎ខ្ញុំសូមលើកឆន្ទៈមួយខ្ញុំលើកប្រវត្តិរបស់លោកតាសិទ្ធិសមុទ្រលោកតាសុនសបុតមុននៅគាត់3គាត់មានពេលមើលគាត់ធ្លាក់ចុះចាបើស្ទើរទាំងអស់ការអ្នកគ្រប់គ្រងណាគឺដោយសារគាត់ប្រកាន់គោលចំហមួយគាត់ថាគាត់ត្រូវតែធ្វើបទរបៀបចឹងប៉ុន្តែដល់គាត់ពេលគាត់ធ្លាក់ចុះហើយពីហើយជាចង់មួយឆ្នាំគឺបទគាត់ស្ងតលែងគេលែងស្ដាប់តែគាត់រកវិធីដែលមានមិត្តភ័ក្ដិច្រើនណារួមនោះមានតាំងពីលោកគ្រូតាខ្ញុំក្ដីគ្រប់វិធីឃើញគាត់កែប្រែមក
គាត់ទៅជិះមានបត់តាំងពីរងវងសារវ៉ាន់តាំងពីស្អីក៏គាត់មានតែមានសម្បោបែបអញ្ចឹងអញ្ចឹងធ្វើឲ្យគាត់ចាប់ចាប់យកតិចរបស់អ្នកស្ដាប់ឡើងវិញរហូតដល់សប្ដាហ៍នេះក៏ក្លាយជារាជនីអឺអធិរាជសម្លេងមាសអញ្ចឹងបានន័យថាយើងនិយាយពីប្រវត្តិគាត់ក៏គាត់ក៏មានពេលធ្លាក់ចុះដែរអញ្ចឹងរហូតដល់ក៏អ្នកស្ដាប់មានហើយទៅហៅគាត់ណាអញ្ចឹងប៉ុន្តែគាត់រកវិធីឆ្នៃដើម្បីឲ្យឡើងវិញអញ្ចឹងខ្ញុំបោះបង្កចក់មកវិញការដែលយើងនិពន្ធយើងកុំអានឹងបតាមយោបល់ខ្ញុំហ្នឹងណាតែប៉ិតអ្នកដែលស្ដាប់គាត់ចង់បានបတ်ថ្មីរហូតបတ်ថ្មីប៉ុន្តែថ្មីបើពេលទៅគាត់ដូចផលិតកម្មមួយទៀតដែលខ្ញុំលើកមិនចេញឈ្មោះនេះគាត់និពន្ធបတ်ថ្មីច្រើនមែនតើប៉ុន្តែសួរថាបတ်ថ្មីរបស់គាត់រងថ្ងៃនេះដែលគាត់ចេញចុចចិត្ត10វ៉ុលមានតែ3បတ်គាត់ខ្ញុំឃើញនៅលើ YouTube ណាកាលពេលហ្នឹងគឺអ្នកអត់ចង់និយាយទៅអត់ចង់ស្ដាប់ងាកតិចតិចងាកទៅនេះដែរងាកទៅកូរ៉េតិចតិចងាកទៅចិនងាកតិចងាកទៅវៀតណាមងាកទៅថៃដែរហើយគាត់ថាអូគាត់ប្រទោសបាត់ថ្មីបាត់ថ្មីប៉ុន្តែគាត់មានតែឆន្ទៈឯងដាក់ទៅគាត់ក៏ស្ដាប់គាត់ស្ដាប់ហើយហ្នឹងហើយហើយដូចគាត់ទៅស្រង់និយាយទៅខ្លះបាត់ហ្នឹងដល់នេះស្រែដល់ហើយហើយយកគាត់ធុំកស្រែសោះហ្នឹងអញ្ចឹងហើយចាអញ្ចឹងយើងនឹងដល់ស្រែថាមិនអាចបន្ទោសអ្នកនិពន្ធទេមែនទេបាទស្ថិតនៅលើអ្នកស្ដាប់ទៅវិញបាទតាមពិតចំណុចមួយនេះអ្នកនិពន្ធនឹងផលិតកម្មហើយនឹងអ្នកស្ដាប់ត្រូវយល់ពីគ្នាមូលហេតុនេះមិនថាយល់ពីគ្នាអ្នកផលិតត្រូវតម្រូវអារម្មណ៍ពួកគាត់ខ្លះផងគាត់មានឆន្ទៈចង់គ្រប់គ្រងខ្ញុំជឿខ្មែរឈាមខ្មែរដូចគ្នាចេះស្រឡាញ់គ្នាដូច្នេះតម្រូវការគាត់ជឿថាគាត់ចូលចិត្តបែបសម័យតិចយើងគួរធ្វើបែបសម័យតិចឲ្យគាត់ស្ដាប់ផងជឿថាយើងមិនមែនអភិរក្សជ្រុលពេកទេភាពអភិរក្សជ្រុលនេះដែលធ្វើឲ្យលំបាត់ថ្មីគឺអភិរក្សជ្រុលគឺរលំហើយព្រៃមិត្តទៅយល់ចាអឺបងប្អូនអ្នកភ្លេងអឺសរជាស្រ័យបងប្អូននិស្សិតនៅខាងក្រៅអញ្ចឹងគាត់ខ្ញុំជឿថាគាត់មិនមែនពេលខ្លះគាត់ចូលចិត្តស្ដាប់បទបុរាណរបស់ហ្នឹងបទសម័យឥឡូវគាត់ចូលចិត្តអារម្មណ៍វៀតកូរ៉េខ្លះអារម្មណ៍បែបផបថៃខ្លះអារម្មណ៍បែបប្រទេសចិននេះខ្លះហើយដល់អញ្ចឹងយើងជាអ្នកផលិតហ្នឹងគឺត្រូវប្រឹងប្រែងយល់ពីអារម្មណ៍គាត់ខ្លះផងទន្ទឹមនឹងចង់ឲ្យគាត់មានឆន្ទៈមួយស្រឡាញ់ការផលិតរបស់យើងដែរដូច្នេះត្រូវយល់ស្របគ្នាទៅវិញទៅមកបច្ចុប្បន្នភាពបាទអឺចេះអឺខ្ញុំគិតថាបច្ចុប្បន្ននេះខ្ញុំសប្បាយចិត្តដែរឃើញថាមានមតិថាគ្រប់គ្រងស្នាដៃនិពន្ធថ្មីខ្លួនឯងហ្នឹងបើទោះជាថាមិននិយាយថាតែគាត់និយាយចាញ់វិចិត្រឬក៏គាត់តែនិយាយអ្នកខ្លះនិយាយទៅតែខ្ញុំឃើញថាអ្នកគ្រប់គ្រងបាត់បរទេសនៅតែច្រើនបាទប៉ុន្តែឲ្យតែមានការនិយាយអញ្ចឹងគឺខ្ញុំគិតថាវាជាសារមួយបាទវាជាការចាប់ផ្ដើមហើយព្រោះថាបើខ្ញុំសម័យដឹកការខ្ញុំនៅក្មេងៗវិញខ្ញុំគ្រាន់តែកើតចេះស្ដាប់ចម្រៀងភ្លាមខ្ញុំមានបទទន្ទ្រានសមត្ថហើយនឹងបទចម្លងគេគឺពេលហ្នឹងយើងធ្វើបទចម្លងគេច្រើនមែនតើហើយស្ដាប់បទចម្លងនឹងរហូតបដករហូតដល់អត់មានពីណាថាអីទេអត់មានប្រជាជនណារីគុណថាបទនឹងចម្លងគេថាដល់ពេលសម័យនេះគេចាប់ដើមរីគុណដល់ពេលអញ្ចឹងមានការរីគុណយើងមានការកែប្រែអញ្ចឹងខ្ញុំគិតថាទោះជានិយាយមិនចេញពីចិត្តហើយទោះជាថាប៉ុន្តែខ្ញុំជឿថាក្នុងការនិយាយហ្នឹងមិនមែនទាំងអស់គ្នាប៉ុន្តែមានអ្នកខ្លះគឺគាត់និយាយចេញពីចិត្តមែនព្រោះថាបើយើងគិតឲ្យដល់ទៅហេតុអីបានមានការនិយាយហើយមិនសូវមានការគ្រប់គ្រងគឺប្រជាជនខ្មែរយើងក៏មិនច្រើនប្រមាណដែរបើប្រៀបធៀបទីផ្សារវិញគឺយើងទូជាងគេខ្លាំងទូជាងគេឆ្ងាយហើយចំណេះដឹងប្រជាជនយើងក៏អាចថាមានកម្រិតអញ្ចឹងអ្នកដែលគាត់និយាយហ្នឹងក្នុងចំណោម100អ្នកហ្នឹងគឺប្រពន្ធអ្នកទៀតអត់ទាន់បាននិយាយអញ្ចឹងយើងមានសង្ឃឹមគឺជាសង្ឃឹមមួយរបស់ខ្ញុំខ្ញុំចង់សួរមូលហេតុមួយដែរខ្ញុំឃើញថាផលិតកម្មមួយចំនួនបានចេញបទនឹងភ្លេងនឹងឬក៏ម្ដងរួចមកហើយក៏ប៉ុន្តែរយៈពេល3ឆ្នាំក្រោយមកទៀតយកបទសាច់ភ្លេងទៅដែរប៉ុន្តែគ្រាន់តែបដូរអត្ថន័យថាតើនេះវាគឺជាយុទ្ធសាស្ត្រមួយរបស់ក្រុមហ៊ុនឬក៏យ៉ាងម៉េចនិយាយទៅគឺនេះគឺវិធីសាស្ត្ររបស់អ្នកនិពន្ធផ្ទាល់ជួនកាលក្រុមហ៊ុនខ្លះគាត់ម្ចាស់ផលិតកម្មឬក៏អ្នកគ្រប់គ្រងនឹងបោះគេនឹងគេបោះបត់ឲ្យទៅសេអ្នកនិពន្ធខ្លះគាត់រើសបត់ខ្លួនឯងដូច្នេះបត់មួយនឹងចាញ់ល្បែងឆ្នាំនឹងផលិតកម្មមួយនឹងជួនកាល3ឆ្នាំក្រោយគាត់យកធ្វើទី1ដោយការឆ្លាញនឹងចំណុច1គាត់ចង់ធ្វើម្ដងទៀតក៏គាត់ធ្វើទៅទី2គាត់ជួនកាលនៅឆ្នាំដំបូងនឹងគាត់ក៏មានដែរគាត់ក៏ចង់ចេញតែគេចាញ់ហើយដល់អញ្ចឹង3ឆ្នាំទៀតគាត់ចាញ់ដោយសារអីគាត់នេះរៀងសាបគាត់ចាញ់ម្ដងទៀតទៅគាត់នៅតែគាត់នៅប្រគំចាញ់គាត់បាទតាក់ទងអានេះខ្ញុំចង់មានយោបល់អំពីកម្មសិទ្ធិបញ្ញាពីព្រោះកន្លងទៅយើងបានក្រសួងវប្បធម៌បានចេញកម្មសិទ្ធិបញ្ញាទី1បំផុតដ
ែលមានចំនួន74បទជូនលោកលោកតាសិនស៊ីសបុតអញ្ចឹងយើងឃើញបទណាដែលគាត់និពន្ធហើយដែលគាត់មានកម្មសិទ្ធិទាំងស្រុងតកតងទៅលើសម្រួលឬបទភ្លេងឬក៏និពន្ធភ្លេងប្រូដែលគាត់ជារបស់គាត់ពិតប្រាកដដែលមាន referenceច្បាស់លាស់ហ្នឹងគឺគេបានបកគោលឲ្យគាត់អញ្ចឹងខ្ញុំឃើញថានេះជាជំហានទី1អញ្ចឹងខ្ញុំឃើញថាបើសិនជាមានជំហានទី1យើងមានជំហានជាបន្តបន្តហើយខ្ញុំឃើញអ្នកដឹកដូចជាម្ចាស់ខ្ញុំធ្លាប់ជួបប្រមាណឆ្នាំមុនជួបម្ចាស់បាត់ទឹកហូហើយអូអក្ការឬក៏បាត់អីផ្សេងៗអក្ការចាតត្រីអីគាត់ឈ្មោះបងសុធីគាត់តែមើលអ៊ូរទាំណៃប្រាប់ខ្ញុំគាត់ថាមានផលិតកម្មខ្លះយកបាត់គាត់ទៅហើយអត់បានប្រាប់អញ្ចឹងណាដូចរយៈពេលកន្លងមកនេះមានបាត់មកក្របបាត់មួយដែលពួកខ្ញុំសរសេរហើយខាងម្ចាស់ផលិតកម្មដូចរឿងអីស្អីរឿងមួយដែលស្អីអីរស់ឡើងវិញហើយរឿងសំដែងហ្នឹងចាហ្នឹងហើយគេយកបាត់ចម្រៀងហ្នឹងទៅបើយកបាត់ចម្រៀងហើយបានសុំពួកខ្ញុំទេចាបាទដូចជាអីអាស្ទីលអីទៅគេដែលអាស្លាប់ហើយហ្នឹងហើយហ្នឹងហើយអាស្លាប់អីគេហ្នឹងអាព្រឿងស្លាប់ហើយហ៎មែនទេឲ្យមួយទៀតចាមិនមែនទេចឹងយើងមិនចាំហ្នឹងហើយប៉ុន្តែគាត់ថាមានប្រតិកម្មមួយយកពេលមួយឆ្នាំហ្នឹងគឺគាត់យកបាត់របស់ពួកយើងយកទៅឲ្យខ្ញុំឲ្យខ្ញុំនេះជារឿងមួយដែលយើងគិតបើយើងនិយាយពីច្បាប់អន្តរជាតិលោកគិតថាសំខាន់ណាកម្មសិទ្ធិបញ្ញាអូសំខាន់ច្បាប់អន្តរជាតិខ្ញុំបានសិក្សាកន្លងមកហើយលោកគ្រូខ្ញុំគាត់ប្រាប់ថាក្នុង2000ឬរយៈពេល8ពេលហ្នឹងបើយើងមានណោតដែលជន់ច្រើនទៅលើរបស់គេណាបើគេនឹងពីនៃយើងហើយមានតាំងពីទឹកប្រាក់30ដុល្លាររហូតដល់790,000ដុល្លារជាងគេមានច្បាប់របស់ពួកគេហើយមួយទៀតតកតងអាកមនីហ្នឹងអរងរ៉េនជមិនបើន័យថាបើយើងដូឡាមឺហ្វាសលឬអីចឹងហ្នឹងហើយមានកងតសងកងតពងខ្លះដែលវាឆ្លងកាត់ដូចគ្នាចាហែលចឹងហើយលោកឧទោអូសផលគាត់យកមកដាក់បត់គាត់ហើយកណ្ដោដូមេឡឌីក៏គេហ្នឹងក៏បណីស្មើនឹងពាក់កណ្ដាលដែរចុះឥឡូវយើងចង់ដឹងអ្នកនិពន្ធវិញគ្រប់តរកម្មសិទ្ធិបញ្ញានេះទេអ្នកនិពន្ធនិពន្ធហ្នឹងគឺជាមនុស្សទី1ចាអញ្ចឹងសូមឲ្យនិយាយបន្តិចដែរគឺលោកច័ន្ទផលឲ្យនិយាយចំពោះចំណុចនេះលោកមានកំណត់យ៉ាងណាដែរកម្មសិទ្ធិបញ្ញាតើតើកម្មសិទ្ធិបញ្ញាបើយើងនិយាយឲ្យស្រួលស្ដាប់ទៅរាល់ថ្ងៃហ្នឹង CD របស់ក្រុមហ៊ុនមួយមួយខ្ញុំមិនមែនជាបកាយក្រុមហ៊ុនទេប៉ុន្តែយើងជាបុគ្គលិកអញ្ចឹងយើងដឹងថាពេលដែលចេញទៅហើយតើមានមនុស្សប្រមាណអ្នកមកទិញ CD original របស់គាត់ហើយអ្នកផ្សេងផ្សេងទៀតទិញ disc copy ចាស់ប៉ុន្តែមានអ្នកផ្សេងទៀតមិនទិញ disc copy គឺគ្រាន់តែ copy តាមតគ្នាស្ដាប់ download តាម YouTube អីអញ្ចឹងឃើញថាវាប៉ះពាល់មែនទែនដល់បញ្ហាសេដ្ឋកិច្ចរបស់ក្រុមហ៊ុនមួយមួយដែលมันអាចធ្វើឲ្យគាត់នឹងផលិតបតចម្រៀងអីចង់និយាយថារាល់ថ្ងៃនេះគឺមានតែបរិមាណតែអត់ស្មើមានគុណភាពគឺដោយសារតែបញ្ហាទីផ្សារហ្នឹងហើយបញ្ហាទីផ្សារគឺតកតងធំទៅនឹងកម្មសិទ្ធិបញ្ញានិងចំណេះដឹងរបស់ប្រជាជនយើងចា៎នៅលំបាកចំណុចនេះលោកយើងនិយាយពីបាទចំពោះកម្មសិទ្ធិបញ្ញាគឺល្អបំផុតសម្រាប់តាមបណ្ដាផលិតកម្មប៉ុន្តែចំណុចកម្មសិទ្ធិបញ្ញាក៏មានចំណុចអវិជ្ជមានមួយដែរអវិជ្ជមានមួយម្ចាស់ផលិតកម្មគាត់គិតថាកូពីគាត់គិតថាមកពីមូលហេតុកូពីច្រើនបានជាយើងប្រឹងចម្លងច្រើនប៉ុន្តែចំណុចនេះមានចំណុចមួយគឺថត់ក្រោមផ្លែមួយដែរនឹងនៃផលិតកម្មដោយសារអីបើតាមខ្ញុំដឹងគេយើងកូនចៅគេមិនដែលឲ្យយើងដឹងថាចំណូលក្រុមហ៊ុនគេមិនអាចទេជួនកាលគេចំណាញ់ក៏គេថាខាតដែរបាទដូច្នេះក្រោមផ្លែមូលហេតុអីអ្វីដែលបងប្អូនទាំងអស់គាត់គ្រប់ត្រួតបាត់អីគាត់ឆ្លាញ់ក៏ដាក់ខលជូនខលជូនរាប់ម៉ឺនដុល្លារយើងអាចដឹងចំណុចមួយនឹងឧទោបើសិនជាយើងបានដឹងនេះយើងភ្ញាក់ប៉ុន្តែឧទាហរណ៍ថាក្រោមលេះមួយមូលហេតុខ្ញុំថាក្រោមលេះនៃការនៃការផលិតវត្តចម្លងឲ្យច្រើនដើម្បីផលចំណេញដែរប៉ុន្តែបើយើងមានកម្មសិទ្ធិបញ្ញានេះគឺជារឿងមួយល្អបំផុតប៉ុន្តែចំពោះរឿង CD អាជ្ញាធរក្រសួងវប្បធម៌វិចិត្រសិល្បៈមានការទប់ស្កាត់នឹងក្រសួងពាក់ព័ន្ធខ្ញុំឡាត់ឡែងឈឺមកព្រោះឮយូរហើយអត់មានប្រសិទ្ធភាពទេរដ្ឋាភិបាលធ្វើចំណុចមួយគឺអត់មានប្រសិទ្ធភាពហ្មងតកតងទៅនឹង CD បាទ copy ចាយើងរៀបចំនៅលើរាប់ឆ្នាំទៀតបាទតកតងទៅនឹងចាឥឡូវនេះយើងអស់ពេលហើយសម្រាប់វគ្គទី2យើងទុកឱកាសដល់សិស្សនិស្សិតចាហើយនឹងមានសំណួរពី Facebook ផងដែរខ្ញុំមិនទាន់បានជួបនៅឡើយទេយើងនឹងសួរទៅកាន់វគ្គក្មេងនៅក្នុងវគ្គទី3យើងសូមសម្រាប់មួយផ្លិតសិនទស្សនិកជនតើបាត់ពីដើមនិងបាត់សម័យខុសគ្នាដូចម្ដេចខ្លះបានជា
បាត់សម័យឥឡូវភាកច្រើនគឺវាល្បីបានតែរយៈពេលខ្លីឯងប៉ុន្តែបាត់ពីដើមវិញគឺគេអាចស្ដាប់ម្ដងឥឡូវមានដើមមានន័យថាមានឬមានគល់បាត់ចិត្តចាដើមបានបាត់សម័យអង្គុយសម័យឃើញនឹកឃើញអំផ្លែតក៏សម័យទៅក៏ឲ្យរលឹកទៅវិញបាទធានារ៉ាប់រងអាយុជីវិត Menu Life នឹងជួយការពារអនាគតគ្រួសារអ្នកចាសសូមគុណទស្សនិកជនសាជាថ្មីមកកាន់កម្មវិធីយកធនវេអ្នកនៅក្នុងវគ្គទី3នៅក្នុងវគ្គទី3នេះគឺយើងបើកឱកាសឲ្យសិស្សមកពីសាកលវិទ្យាល័យភូមិមិនចិត្តសប្បាយសួរសំណួរទៅតាមវាគ្មិនក៏ដូចជាមានសំណួរពីកាន់ Facebook ផងដែរហើយនាងខ្ញុំសូមរំលឹកជូនទស្សនិកជនសាជាថ្មីប្រធានបទរបស់យើងនៅថ្ងៃនេះគឺតាក់ទងទៅនឹងវិស័យសិល្បៈការនិពន្ធបទភ្លេងនិងចម្រៀងសួរថាតើធ្វើយ៉ាងណាឲ្យអ្នកនិពន្ធចម្រៀងក៏ដូចជាអ្នកសម្រួលតន្ត្រីបង្កើតស្នាដៃថ្មីដែលជារបស់ខ្មែរមិនចម្លងពីបរទេសឥឡូវនេះយើងសូមផ្ដល់វេទិកាទៅកាន់និស្សិតមកពីសាកលវិទ្យាល័យភូមិន្ទភ្នំពេញដោយយើងមានពេល10នាទីហើយនិស្សិតទាំងអស់នោះគឺមកពីផ្នែកតូរតន្ត្រីនិងបុរាណវិទ្យាចាសសូមអញ្ជើញសំណួរទី1បងអូនប្រុសបាទសូមជម្រាបសួរដល់លោកវាគ្មិនទាំង3ហើយនិងបងស្រីទាំង2វិធីក៏ខ្ញុំបាទឈ្មោះមិចឆៃលៀងជានិស្សិតនៅមហាវិទ្យាល័យសាកលវិទ្យាល័យភូមិន្ទវិចិត្រសិល្បៈឆ្នាំទី2ជំនាញតៃនិពន្ធចង់ជំរាបសួរទៅលោកវាគ្មិនទាំង3ថាធ្វើយ៉ាងណាដើម្បីឲ្យទីផ្សារនៃការនិពន្ធបទភ្លេងថ្មីដំណើរការបានល្អដើម្បីទាក់ទាញមហាជនមកស្ដាប់ចម្រៀងថ្មីទាំងអស់គ្នាជាវិងការស្ដាប់ចម្រៀងចម្លងពីបរទេសចាអញ្ចឹងសូមឲ្យលោកចាន់ផលផ្ដល់មតិយោបល់ឆ្លើយនឹងសំណួរមុនចាបាទអរគុណដល់បងអូនប្រុសដែរបាទកន្លងមកខ្ញុំបានគេសួរបែបនេះដែរហើយតែងតែគិតថាធ្វើយ៉ាងម៉េចហើយបើសិនជាប្រទេសខ្មែរយើងនៅតែបន្តចម្លងគេអញ្ចឹងទៀតយើងពិតជាពិបាកក្នុងការធ្វើឲ្យនេះពួកអីដូចខ្ញុំនិយាយតាំងពីដើមថាបទចម្លងគេគឺគេមានគុណភាពហើយហើយដល់ពេលយើងអ្នកនិពន្ធខ្មែរយើងគឺខំយកទៅប្រកួតជាមួយគេវាពិបាកអញ្ចឹងអ្នកស្ដាប់គេចេះស្ដាប់ដែរគេចេះស្ដាប់ចង់និយាយថាគេបត់ព្រោះបានគេគ្រប់គ្រងបើមិនព្រោះគេមិនគ្រប់គ្រងអញ្ចឹងដើម្បីអញ្ចឹងទៅអស់គ្នាខ្ញុំគិតថាអ្នកស្ដាប់គួរតែបន្ថយបន្តិចគិតថារបស់ខ្មែរហើយនឹងរបស់គេចេះប្រៀបធៀបគ្នារបស់ខ្មែរគេថាព្រោះប៉ិនគេក៏មកសរសើរជាងគេឬក៏ព្រោះមកដល់គេក៏សូមឲ្យសរសើរឲ្យស្មើគេហើយចំពោះបញ្ហាមួយទៀតដែលខ្ញុំគិតថាគួរតែអនុវត្តតែម្ដងគឺប្រឈប់ការចម្លងតែម្ដងទៅនៅពេលដែលប្រឈប់ការចម្លងអញ្ចឹងអ្នកស្ដាប់គឺគាត់ស្ដាប់តបថ្មីឯងគាត់ស្ដាប់បាត់ថ្មីអញ្ចឹងបាត់ថ្មីនឹងមានលទ្ធភាពល្បីហើយនឹងកាន់តែល្បីឡើងអញ្ចឹងខ្ញុំមិនដឹងថាតើអាចទៅរួចទេការប្រឈប់ការចម្លងហ្នឹងឬក៏ថាមានការចម្លងដែរប៉ុន្តែជាការចម្លងមួយដ៏ត្រឹមត្រូវដែលមានការទិញកម្មសិទ្ធិបញ្ញាពីគេត្រឹមត្រូវចា៎ដែរបាទអរគុណបាទចា៎សូមលោកយើងតែស្រង់មុននឹងលោកសុខបាទសម្រាប់ខ្ញុំគឺមាន2ចំណុចចំណុចទី1គឺឆន្ទៈឆន្ទៈនៃការនិពន្ធបទថ្មីនោះមានន័យថាអ្នកនិពន្ធទាំងអស់ត្រូវយល់អំពីក្រុមហ៊ុនខ្លះថាបច្ចុប្បន្នយើងយ៉ាងមកជួបឧបសគ្គអីរឿងកូពីរឿងអីហ្នឹងគឺការបាត់ចំណូលមួយដ៏ធំទី2ឆន្ទៈក្នុងការធ្វើទៅមុខមានន័យថាយើងធ្វើឲ្យវាមានចំនួនច្រើនជាងបត់ចម្លងកាលណាដែលយើងធ្វើមានចំនួនច្រើនជាងបត់ចម្លងដូច្នេះបត់ចម្លងយើងនៅតិចទេដល់អញ្ចឹងអ្នកស្ដាប់គឺស្ដាប់បត់ថ្មីច្រើនហើយប៉ុន្តែបច្ចុប្បន្នយើងក៏លេចឃើញថាមហាជនជួនកាលគាត់ព្រួយគុណខ្លាំងទៅផលិតកម្មចេញបត់មេឌីថ្មីពីបត់ទៅដើម្បីនេះ original song នេះគឺជាចំណុចមួយដែលនិយាយទៅមិនល្អមែនទេចង់ឲ្យមានច្រើនចឹងចង់ឲ្យយើងមានការផលិតច្រើនហើយទី3អ្នកនិពន្ធខ្លួនឯងផ្ទាល់ទាំងអស់គ្នាអ្នកនិពន្ធភ្លេងអ្នកនិពន្ធទំនុកច្រៀងមេឡូឌីទាំងអស់ហ្នឹងគឺមានឆន្ទៈមួយទៀតប្រឹងប្រែងត្រូវយល់ពីមហាជនគាត់ត្រូវយល់ពីមហាជនយ៉ាងម៉េចយុវជនឥឡូវសម័យថ្មីហ្នឹងគាត់ចូលចិត្តបែបអីយើងត្រូវតម្រូវគាត់ខ្លះមិនមែនមានតែតាមអារម្មណ៍យើងសុទ្ធសាទេនេះគឺជាចំណុចមួយដែលធំបំផុតហើយបញ្ហាធំមួយទៀតគឺទី2គឺថាត់លើជាជនទាំងអស់នឹងគ្រប់គ្រងស្ដាប់បទអ្វីដែលចូលចិត្តបទថ្មីនឹងដាក់ខលជូនទូរស័ព្ទឲ្យបានទាំងអស់គ្នាបើទោះជាមិនអាចនិយាយទៅទូចឲ្យទិញ CD original ទេព្រោះគាត់ថាពិបាកឥឡូវដាក់ខលជូនដាក់តែខលជូននឹងទៅគ្រប់គ្នាទៅគឺជាការគ្រប់គ្រងមួយហើយចា៎សូមលោកសុខឿនខ្ញុំគ្រប់គ្រងមតិរបស់
លោកសុផលតតងមិញហើយដូចសភាសិតមើលប្រាប់ថាបើយើងថយមិនជំហៀងរលកស្ងប់ថយពីជំហៀងកាត់វាការប្រាក់ចង់និយាយថាអ្នកស្ដាប់ទៅថយជំហៀងមកជំហៀងហើយអ្នកនិពន្ធទៅថយជំហៀងដែរបើអ្នកស្ដាប់ទៅថយជំហៀងគឺព្យាយាមកាប់ផ្ដាល់ការគ្រប់គ្រងឡើងវិញនៅបទខ្មែរអ្នកនិពន្ធទៅថយជំហៀងគឺព្យាយាមធ្វើម៉េចជួយតម្រូវចិត្តគាត់ផងមានន័យថាដូចអញ្ចឹងមតិរបស់លោកសុផលមកជ្រុងតែរបស់តាស្រង់មកត្រង់ត្រប់ចោលនេះគឺមានតម្លៃដូចទាំងអស់អ្នកស្ដាប់ត្រូវតែថយជំហានគឺហ៊ានគាំទ្របាត់ខ្មែរចាគំនិតទីខ្ពស់ពេកចាអ្នកនិពន្ធទៅធ្វើតាមលោកតាស្រង់មកជំហានទៅតម្រូវអ្នកស្ដាប់ផងបាទព្រោះយើងអ្នកធ្វើម្ហូបតម្រូវតែចិត្តខ្លួនឯងឆ្ងាញ់ខ្លួនឯងដល់ពេលយកទៅហូបគេថាអត់ឆ្ងាញ់ផងបាទគេចូលចិត្តតម្លងតកូនយើងដាក់តម្លងកកោកោនឹងហ្នឹងមកអញ្ចឹងជាចំណុចមួយដែលចង់ប្រាប់ថាយើងត្រូវថយមកជំហានម្នាក់ដើម្បីរកចំណុចមួយដើម្បីអាចប្រសពនេះចាឥឡូវយើងមានពេលខ្លះយើងសូមទៅសំណួរទី2តែម្ដងចាជំរាបសួរលោកពូវាគ្មិនទាំង3ហើយនិងបងស្រីនិងខ្ញុំឈ្មោះសោមស្រីនីមកពីសាកលវិទ្យាល័យភូមិមិននឹងចិត្តសិល្បៈផ្នែកតន្ត្រីហើយខ្ញុំចង់ជំរាបសួរលោកពូវាគ្មិនថាតើបទពីដើមនិងបទសម័យខុសគ្នាដូចម្ដេចខ្លះបានជាបទសម័យឥឡូវភាគច្រើនគឺវាល្បីបានតែរយៈពេលខ្លីឯងប៉ុន្តែបទពីដើមវិញគឺគេអាចស្ដាប់មកដល់ឥឡូវហ្នឹងដែរអរគុណចាអាចឲ្យលោកស្គឿនមុនចុះចាបាទយើងនិយាយពាក្យដើមនិងសម័យពាក្យដើមមានន័យថាមានឫសមានគល់បានចេញជាដើមបានបើសម័យអង្គុយសម័យឃើញនឹកឃើញមកផ្លែតក៏សម័យទៅក៏ឲ្យរលឹកទៅវិញបាទអញ្ចឹងមានន័យគ្រប់គ្រាន់ឡើយហ្នឹងចង់និយាយថាពីដើមគឺគាត់តែងមានឫសមានគល់បាត់បកគាត់គឺមានប្រវត្តិបើគាត់គឺមានការនិពន្ធច្បាស់លាស់ហើយសំបីតែបាត់ទាំងសង្កែគឺគាត់ចោះទៅស្រាវជ្រាវផ្ទាល់ហើយសំមេឡូឌីរបស់គាត់ហ្នឹងគឺគាត់ដឹងថាតើមេឡូឌីរបស់ហ្នឹងវាអាចនឹងត្រូវនឹងអារម្មណ៍អ្នកនឹងយ៉ាងម៉េចអញ្ចឹងគាត់មានគ្រឹះមានគោលច្រើនអញ្ចឹងបានជួយឲ្យដើមគាត់រឿងមុំរហូតដល់ឥឡូវតែដល់ពេលបាត់សម័យឥឡូវសម័យមើលបើកមើលគឺ YouTube មើលក៏បាត់ណាស់រឿងទំនងអាហ្នឹងបាច់គេសម័យក៏ដល់ហ្នឹងគេចាំបាច់មកអាហ្នឹងគឺដាក់ទៅចំទីផ្សារដូចត្រង់យេអញ្ចឹងដល់គាត់ដាក់ទៅបានដល់3-4ខែអស់ទៅចាំឆាប់ស្អាតបាទឆាប់ស្អាតមុខចាចំពោះមតិខ្ញុំវិញខ្ញុំយល់ថាចំណុចមួយហ្នឹងគេសួរច្រើនណាប៉ុន្តែបើវិភាគរឿងបទសម័យមុនហើយនិងសម័យឥឡូវហ្នឹងខ្ញុំយល់ថាសម័យមុនគេស្ដាប់ច្រើនដោយសារចំណុចមួយអ្នកចម្រៀងមានសមត្ថភាពខ្ពស់មូលហេតុខ្ញុំបានយល់បរោលអ្នកនិពន្ធគង់មិនឈឿនអ្នកនិពន្ធលោកតាសនីសមុទ្រចំណន់មុនហ្នឹងគាត់បានតាំងខ្ញុំនៅស្ទឹងនការហ្នឹងខ្ញុំយល់បរោលគាត់មានអសរគាត់នៅផ្ទះខ្ញុំទៀតខ្ញុំយកប្រូគាត់នឹងឲ្យអ្នកចម្រៀងសម័យឥឡូវច្រៀងប្រូដល់គាត់និពន្ធហ្នឹងមិននៅពេលដែលគាត់កាលនោះគាត់ដូចជានៅប្រទេសថៃឬមិនគាត់ផ្ញើមកខាងហ្នឹងហើយគាត់យកឲ្យអ្នកចម្រៀងសម័យហើយគាត់ទៅសេលក្ខណៈពីមុនប៉ុន្តែដាក់មកអត់ល្បីដូច្នេះខ្ញុំមានអារម្មណ៍គាត់ថាអប្រហែលជាមកពីសមត្ថភាពអ្នកចម្រៀងសម័យមុនខ្លាំងធ្វើឲ្យដកអារម្មណ៍យើងតែបញ្ចុំនៅជាបាទចំពោះប្រូហើយប្រោអត់មានខុសគ្នាគឺការនិពន្ធរបស់គាត់ហ្នឹងគឺបែបនិយាយពីស្ទឹងសង្កែអីគឺស្ដាប់មកមើលអានទៅដូចឃើញរូបភាពអញ្ចឹងបាទប៉ុន្តែដាក់មកអ្នកសម័យអត់ល្បីចា៎ឲ្យដូចជាអ្នកខ្ញុំសុំបញ្ចេញឈ្មោះអ្នកចម្រៀងដែលថាខ្លាំងខ្លាំងជាងវត្តមុនហ្នឹងបាទដាក់ទៅអត់ល្បីខ្ញុំធ្លាប់តែមើលស្គប់កាន់ឲ្យអ្នកខ្ញុំអ្នកជាអ្នកបោះបត់តែម្ដងបាទចា៎នេះចំណុចមួយដែលគួរតែពិចារណាដែរលោកចាន់ផលសុំបញ្ជាក់ពួកខ្ញុំតពងខ្ញុំចង់និយាយថាខ្ញុំក៏ញាក់កងត្របត់អតីតកាលដែរឬរយុបគេអញ្ចឹងគឺច្រើនស្ដាប់អសនីសមុទ្រហើយអង្គគេប៉ុន្តែហើយខ្ញុំគិតថាអញ្ចែហេតុអីបានបត់ជំនាន់មុនហ្នឹងខ្លាំងជាសម័យកាលមួយដែលអ្នកចេះដឹងគាត់កើតមកដូចជាស្របពេលគ្នាក្នុងពេលហ្នឹងហើយជាពេលដែលផ្ដើមនៃសិល្បៈតន្ត្រីសម័យរបស់ខ្មែរយើងតែម្ដងអញ្ចឹងបត់ចម្រៀងក្នុងប្លុកហ្នឹងគឺធ្វើមកគឺคล้ายទៅជាបេតិកភណ្ឌជាតិយើងទៅហើយបានន័យថាសតុកហើយអត់មានបានបង្កើតទៀតនៅបន្ទាប់ពីរបបខ្មែរក្រហមមកទៅគឺមានតែប៉ុណ្្នឹងយើងក៏រសាទុកហើយយើងក៏ស្ដាប់តដែរតែបកមកបត់បច្ចុប្បន្នកាលវិញគឺបើសិនជាទៅសេដូចសម័យនោះទៀតក៏យុវវ័យអត់ស្ដាប់ដែរពួកអីសម័យកាលខុសគ្នាហើយចាឃើញលោកច័ន្ទផលចាប់អារម្មណ៍មានបត់មួយចំនួនរបស់លោកផ្ទាល់ហើយនេះខ្ញុំសង្ឃឹមគឺលោកបានយកបត់ពីសម័យដើមដែរយកមកតែដូចជាបត់លួចស្នែច័ន្ទជាដើមដែរជាមេឡូឌីចាស់អ ហើយអានេះទឹកចិត្តលោកតោះឬក៏ផលិតកម្មតម្រូវបទនេះគឺជាបទដែលគិតគូរជាមួយអ្នកចម្រៀងស្រឡាញ់ដូចគ្នាក៏យកមកទៅសេប៉ុន្តែមិនមែនជាបទចាស់ទេបទដែលលួចស្នាយចាស់ហ្នឹងគឺបទវាជាសម័យឥឡូវដែរចាយើងមានសំណួរទៀតចុងក្រោយចាសូមក្រោយខ្ញុំបាទឈ្មោះសរសុភិបមកពីសាកលវិទ្យាល័យភូមិមិនចិត្តសិល្បៈ
ផ្នែកនៃមហាវិទ្យាល័យតន្ត្រីផ្នែកនិពន្ធបទភ្លេងដែរចាខាងបទភ្លេងសំណួរទី1ខ្ញុំចង់សួរថានៅពេលដែលយើងនិពន្ធបទថ្មីហេតុអ្វីក៏និពន្ធតម្រូវតែយុវវ័យហើយចុះចាស់ចាស់តែណាតើបាទតែណាគាត់តែណាទៅស្ដាប់មកមានមុនតើតើសំណួរទី1បាទចា៎ហើយសំណួរទី2ខ្ញុំចង់សួរថាដោយសារតែការហូរចូលបទចម្រៀងបរទេសហូរចូលមកច្រើនអញ្ចឹងទៅវប្បធម៌របស់គេយើងជ្រាបវាដូចវាចូលច្រើនលឿនបាទហើយអញ្ចឹងសួរទៅអ្នកនិពន្ធតើការនិពន្ធបទថ្មីរបស់អ្នកនិពន្ធថ្មីហ្នឹងមិនដេចក៏គ្មានចរិតបោះខ្លួនបោះជាតិបោះយើងហ្នឹងបានបានអញ្ចឹងគឺប៉ុណ្ណឹងច្រើនតាលីអ្នកណាស្ម័គ្រចិត្តលោកសុខឿនមុនហែឲ្យគាត់មុនមុននឹងលោកច័ន្ទផលនិងលោកស្រងចាតាមពិតទេបើយើងនិយាយអំពីគុណប្រយោជន៍បត់វាមានច្រើនហើយទី1ខ្មែរយើងសំដៅទៅលើអ្នកចម្រៀងមុនគេបាទដោយព្រោះយើងឃើញថាបត់ជាច្រើនបានឆក់យកបេះដូងរបស់ខ្មែរគេបត់លោកតាសឹងសមុទ្រណាអញ្ចឹងបត់ក្រោយទៅទៀតរៀងផាប់ហាលរឿងរបស់គាត់គឺចាប់យកទៀតអញ្ចឹងអាភាពចាប់យករបស់គាត់វាមានបន្តទៅហើយហើយណាមួយទៀតបើយើងនិយាយពីសង្គមសម័យនោះហើយសម័យនេះវាខុសគ្នាអ្នកភ្លេងសម័យនោះក្រនមេលឌីនៃការលេងរបៀបរបស់គាត់លេងហ្នឹងគឺស្ដាប់មកយើងស្ដាប់ចង់ស្រក់ទឹកមាត់ចង់និយាយថាវាប្រុសពេកណាតែឥឡូវនេះមិនស្រក់ទឹកភ្នែកបាទឥឡូវនេះដូចខ្ញុំដើរបង្រៀនភ្លេងបាន21ខែតហើយជាច្រើនតាមខេត្តជួនកាលមិនស្គាល់អាកនអាកអីផងបាទគាត់ថាដំណឹងថាបាត់ហ្នឹងលេងអញ្ចឹងអញ្ចឹងការយល់ដឹងរបស់យើងដែលទៅឆ្លងផុតសង្គ្រាមរយៈពេល3ឆ្នាំនៅមានកម្រិតតឡាយនៃការស្ដាប់ហើយយើងមិននិយាយច្រើនទេពេលអ្នកជំនាញឡើងជៀងយើងមើលប្រទេសជិតខាងយើងដូចថៃនិងវៀតណាមគឺទៀះដៃចង់ជួអំពូលវិឆាតែយើងអត់ទេសុំទៀះដៃមួយសុំទៀះដៃមួយអញ្ចឹងអារម្មណ៍សិល្បៈនៅមានកម្រិតតឡាយអញ្ចឹងសំខាន់មួយទៀតដែលលោកនិយាយមិញថាសំខាន់ទីគេមិនមែនយើងថាតម្រូវអ្នកយុវជនឬក៏មនុស្សចាស់ទេសំខាន់ទៅម៉េចការនិពន្ធរបស់យើងហ្នឹងឲ្យវាស៊ីតម្រូវទៅតាមបរិបទនៃសង្គមបើយកបទតស្នេហាសុបដូចពីដើមមានដល់ឥឡូវអត់សូវស៊ីទេពីព្រោះសង្គមឥឡូវតែការអប់រំតាមពីគ្រឿងញៀនអប់រំតាំងពីសារាចរអប់រំផ្សេងៗច្រើនទៀតពីព្រោះយើងមានដូចពីមុនដូចប្រឡាយើងបើកមើលទទួលកប៉ោះបើកប៉ោះពលំឡើងឆ្វាច់សារាចរគប់គប៉ោះទាំងអស់អញ្ចឹងយើងត្រូវយកអានឹងវាឆ្លើយតបនឹងបរិបទដូចឃើញដូចខាងមជ្ឈមណ្ឌលស្ត្រីគាត់និពន្ធចម្រៀងហើយនឹងអត្តបទវីដេអូគាត់ឆ្លើយតបសង្គមច្រើននេះឯងដែលធ្វើឲ្យចាប់អារម្មណ៍បាទចាចៃឥឡូវនេះយើងសូមបញ្ចប់នៅកិច្ចពិសាយើងតែត្រឹមប៉ុណ្ណេះហើយក៏សូមថ្លែងអំណរគុណដល់វាគ្មិនជាមុនសិនដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការចូលរួមឆ្លើយតបទៅនឹងប្រធានបទរបស់យើងហើយប្រធានបទរបស់យើងក៏នឹងមិនបញ្ចប់នៅត្រឹមនេះទេនៅពេលក្រោយទៀតយើងនឹងអញ្ជើញវាគ្មិនមកជាថ្មីសួរថាតើបន្ទាប់ពីការសន្ទនារបស់យើងហើយនឹងមានការប្រែប្រួលអ្វីខ្លះតួយ៉ាងទៅទៀតគឺនៅស្ថាប័នរបស់ក្រុមហ៊ុននីមួយៗនោះមានការចាប់ផ្ដើមពីខ្លួនឯងដែរឬទេចាចាទស្សនិកជនកម្មវិធី Yotern ឬវេអ្នកបានមកដល់ទីបញ្ចប់ហើយអរគុណទស្សនិកជនដែលទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ចប់នាងខ្ញុំសូមជម្រាបជូនសារជាថ្មីទស្សនិកជនកម្មវិធីរបស់យើងតែងតែចាក់ផ្សាយជារៀងរាល់ថ្ងៃច័ន្ទវេលាម៉ោង 5:15 នាទីល្ងាចនៅលើកញ្ចក់ទូរទស្សន៍ CTN ចាក់ផ្សាយឡើងវិញនៅរៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង 10:30 នាទីយប់ហើយចាក់ផ្សាយសារជាថ្មីម្ដងទៀតផងដែរនៅលើកញ្ចក់ទូរទស្សន៍ My TV នៅវេលាម៉ោង 10:00 ព្រឹកប្រសិនបើលោកនាងខកខានក្នុងការទស្សនាកម្មវិធីវេអ្នកឬយោធនៅលើកញ្ចក់ទូរទស្សន៍សូមចូលទៅកាន់គេហទំព័រ www.thmeithmey.com ឬក៏ចូលទៅកាន់ YouTube ដោយវាយនៅអក្សរថា Yotern CTN លោកនាងឃើញនឹងកិច្ចពិភាក្សាទាំងមូលរួមទាំងប្រធានបទដែលយើងបានចាក់ផ្សាយលើកញ្ចក់ទូរទស្សន៍នៅពេលកន្លងមកចាសសូមជម្រាបលាសូមអរគុណសំខាន់ទី1គឺចូលមកយើងមានឆន្ទៈនូវមុតហើយនឹងអំណត់ក្នុងការដែលយើងធ្វើបាត់ថ្មីបាទទោះបីជាមិនទាន់មានការគាំទ្រថ្ងៃនេះប៉ុន្តែព្យាយាមធ្វើរហូតដល់យើងអាចបានទទួលយកគេទើបយើងមានសក្តានុពលក្នុងការដែលធ្វើបាត់ពេញថ្មីទីមួយគឺប្រជាជនកម្ពុជាចាប់ផ្ដើមលុបបំបាត់ការប្រើប្រាស់ CD គូពីហើយចំណុចទី2មានការលើកចិត្តសម្រាប់លើកទឹកចិត្តសម្រាប់អ្នកនិពន្ធដោយគ្រាន់តែបងប្អូនខ្មែរទាំងអស់ដាក់ខលជូនទូរស័ព្ទគឺគ្រប់គ្រាន់អ្នកនិពន្ធខ្មែរត្រូវខិតខំប្រឹងប្រែងពង្រឹងស្នាដៃរបស់ខ្លួនហើយប្រជាជនខ្មែរត្រូវតែគាំទ្រគឺថាប្រទេសយើងទូចទេអញ្ចឹងប្រជាជនមានតិចបើចេះស្រឡាញ់គ្នាបើចេះគាំទ្រគ្នានឹងខ្ញុំគិតថាវិស័យសិល្បៈខ្មែរយើងនឹងល្អនឹងកាន់តែប្រសើរឡើង